អសបារានមេហេង100គុណនេះគឺយើងព្យាបាលបានទៅលើជំងឺគ្រប់ប្រភេទទាំងអស់បងប្អូនគាត់ប្រាប់តតាឯកទេសជំងឺគាត់ប្រាប់តជំងឺរបស់គាត់មួយមួយមកយើងអាចផ្សំតាមឯកទេសជំងឺឬក៏មកកញ្ចប់នេះគឺវាត្រូវគ្រប់មុខជំងឺដូចគ្នាហើយមួយទៀតសម្រាប់បងប្អូនគាត់មានជំងឺថ្លើមថ្លើមឬថាគាត់មានជំងឺថ្លើមហើយក៏ប្រះប្រវេនគាត់អាលៀកដល់ទៅតំបៅឬក៏តម្រងលោមគាត់រលាកតំបៅគឺយើងមិនអោយហូបប្រភេទស្រាសម្រាប់នេះចឹងស្រាសម្រាប់មែងហេងនេះបើសិនជាបងប្អូនគាត់កើតជំងឺថ្លើមតែម្ដងគឺយើងអត់អោយប្រើនេះទេយើងអោយប្រើជាមួយនឹងអា100គុណនេះមិញហេង100គុណនេះយកទៅដាំទឹកបូកជាមួយនឹងអាហារបពន់មួយចំនួនបើសិនជាគាត់ឧទាហរណ៍ថាគាត់កើតជំងឺទឹកនោមផ្អែមលើឈាមមហារីកងាប់មកជាងខ្លួនហើយគាត់សត្វតែមានរោគថ្លើមគ្រប់ប្រភេទជាពិសេសថ្លើមទូលណាមហារីកទីទឹកខន់ថ្លើមគឺអត់ឲ្យប្រើប្រភេទស្រាសម្រាប់ដោយសារវាជាថ្នាំច្រើនវាក្តៅដល់គាត់ខ្សោយលែងធ្វើការកាពះដល់រលាកក៏មិនឲ្យប្រើប្រភេទស្រាដែរតម្រងនោមដល់រលាកកាហាយនោមមកកាហាយផ្សាមានឈាមនេះក៏មិនឲ្យប្រើប្រភេទស្រាសម្រាប់ដែរអញ្ចឹងហូបអាសត្វបរាណប្រភេទដាក់ទឹកឬក៏ប្រភេទស្ងោនេះគឺត្រូវគ្រប់មុខជំងឺទាំងអស់មិនរឹសទេមិនបញ្ហាជួយបងប្អូនគាត់ចំណាំទុកណាគឺប្រភេទដាំទឹកនេះគឺត្រូវគ្រប់មុខជំងឺទាំងអស់អញ្ចឹងបើខ្លួនឯងមានជំងឺថ្លើមតម្រងនោមដល់ថ្នាក់ធ្ងន់ធ្ងរក៏ពេលប្រវេនដល់ថ្នាក់ធ្ងន់ធ្ងរក៏មិនអោយប្រភេទស្រាសម្រាប់ណាហូបចំណាំជឿវិញជាមួយនឹងអាហារបំពេញស្ត្រីមានទេពោះក៏យើងអត់អោយប្រើដែរហើយមួយទៀតសម្រាប់អ្នកដែលគាត់អត់កូនគឺយើងមានឱសថបរាណសម្រាប់ឲ្យគាត់ប្រើឲ្យគាត់មានកូនបានដូចបំណងរបស់គាត់ហើយអ្នកប្រើប្រាស់ដើម្បីយកកូនពេលមានកូនហើយដឹងតែខ្លួនឯងមានកូនផ្អាកប្រើគ្រប់លទ្ធផលសិនអញ្ចឹងត្រូវតាមដានជាប្រចាំខ្លាំងក្រែងមានកូនដល់ដឹងខ្លួនឲ្យតែដឹងថាមានកូនគឺជប់ឲ្យប្រើហើយចាំគាត់មានកូនប្រហែលជាទម្ងន់បានមកជា4ខែឬក៏លែងចាំកូនចាំប្រើប្រើនឹងគឺប្រើតែប្រភេទ spirulina ឯងគឺប្រើប្រភេទតសរស សម្បត់ទេមួយថ្ងៃ5គ្រាប់ហើយកូនក្មេងក៏ប្រើបាន5គ្រាប់ធំ10ឆ្នាំចុះគឺប្រើ5គ្រាប់ធំ10ឆ្នាំទៅដល់5-10ឆ្នាំគឺគាត់អាចប្រើ10គ្រាប់រហូតដល់ពេញវ័យដែលយើងចាប់ពីអាយុ18ឆ្នាំទៅពេញវ័យតែម្ដងគឺប្រើបានដូចមនុស្សចាស់15គ្រាប់ទៅ20ឬក៏30គ្រាប់ក្នុងមួយថ្ងៃអញបាច់បារម្ភថាអូច្រើនម៉េះថ្នាំតិចធ្វើទុកអានេះមិនថ្នាំទេបាទថ្នាំខ្ញុំជឿជាក់ថាវាបញ្ហាតែនេះវាជាសារាយធម្មជាតិខកវាប្រហែលនឹងទេមួយគ្រាប់វា250មីលីក្រាមខ្ញុំនឹងលម្អិតពីស្ពីរ៉ូណានតិចនឹងចម្លើយឲ្យបងប្អូនបើគាត់ចង់ប្រើប្រផុសក្រៅប្រទេសផងប្រផុសក្នុងស្រុកផងចំណាំឈើ100គុណក៏មីហេង100គុណនេះគឺយើងមានប្រម៉ូសិនក្នុងឈុតរបស់ចំណងឈើមីហេង100គុណនេះមួយឈុតហ្នឹងមាន3កញ្ចប់នេះតម្លៃ150ហើយក្នុងហ្នឹងខ្ញុំថែមជូនផលិតផលផ្សេងផ្សេងទៀតដូចជាអាហារបំពន់មួយចំនួនក្នុងហ្នឹងមានសារ៉ាយសម្បត្តិមានអីឲ្យបងប្អូនប្រើតែពិសេសប្រម៉ូសិនយើងថែមជូនមួយឈុតហ្នឹងទៀតចាំ150បានពីឈុតណាបងប្អូនណាមកឈុតតែមួយឈុតប្រើសម្រាប់ជំងឺមកមកជាហ្មងតែមួយឈុតតែមួយឈុតហ្នឹងជំងឺដែលមិនធន់ងើមិនដាំរាយយូរពេកប៉ុណ្ណឹងគឺជាហើយបើអ្នកប្រើចង់បានកូនមិនតន់អស់មួយឈុតអាចមានកូនក៏ថាបានអញ្ចឹងបើតែដឹងថាមានកូនផ្អាកប្រើតាមដានផលិតទឹកនោមជាប្រចាំសម្រាប់ធម្មតាមកឈុតតាមឈុតហ្នឹងប្រើបាន2ខែឬក៏ក្បែរ3ខែ
ើយមួយទៀតសម្រាប់អ្នកដែលមានកូនខ្ញុំចង់អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមឲ្យច្បាស់ពីតម្លៃពីការព្យាបាលពីប្រផុសយ៉ាងម៉េចយ៉ាងម៉េចបងប្អូនតាក់ទងមកលេខទូរស័ព្ទក្រុមហ៊ុនមកនៅក្នុងផេកក៏មានវីដេអូយើងមាននេះលេខទូរស័ព្ទនៅនេះនៅលើរបាននេះចុះបងប្អូនក៏ជួយចែកចាយបន្តផងសម្រាប់ YouTube អីក៏ជួយចុច Subscribe ចុចកណ្ដឹងរូបកណ្ដឹងដើម្បីគាត់ទទួលបានវីដេអូល្អល្អវីដេអូផ្សេងផ្សេងជាច្រើនទៀតគឺគាត់បានឃើញវាលោតនៅលើក្រុមរបស់យើងសម្រាប់ផេកសូមជួយចុច Share ហើយបងប្អូនចាស់ចាស់តេជនចាស់ចាស់ដែលប្រើត្រូវនឹងជួយ Comment ផងកុំឲ្យគេមើលមកថាក្រុមនេះគ្មានអ្នកជាទេបានគ្មានអ្នក Comment មានច្រើនណាស់តែគាត់ប្រហែលជាគាត់ខ្មាស់គេខ្លាចដឹងតែគាត់ឈឺគាត់អីសម័យនេះហើយគ្មានពីណាទៅលាក់បាំងទេមានអីគេចេះចែករំលែកព្រោះទៅបានជាពីក្រុមហ៊ុនហ្នឹងជួយចែករំលែកដល់អ្នកឈឺផ្សេងផ្សេងទៅគាត់ទុកចិត្តអ្នកជំងឺគាត់ណាស់តែគាត់ជឿតែអ្នកជំងឺគ្នាគាត់ថាយើងប្រាប់គាត់ជឿទេបើអ្នកជំងឺដូចគ្នាដូចគ្នាប្រាប់គាត់គាត់ជឿអញ្ចឹងជួយចែករំលែកចែករំលែកអ្វីដែលល្អល្អមានប្រយោជន៍សម្រាប់អ្នកផ្សេងរៀបមិត្តភ័ក្តិក្នុង friend Facebook និង friend ក្នុង Facebook របស់បងប្អូនជួយចែករំលែកទៅក៏ដូចជាជួយលើកទឹកចិត្តខ្ញុំជាម្ចាស់ក្រុមហ៊ុនអត់ជួយចែករំលែកឃើញមានដែរអ្នកខ្លះក៏ជួយ comment ថាគាត់ប្រើទៅបានជាបានធូរជឿនៅមានបងប្អូនច្រើនទៀតកុំមានការខ្មាស់អៀនកុំវាដំណាក់កាលនេះសម័យកាល Facebook ទៅហើយមានអីត្រូវអៀនខ្មាស់ទៀតគេលក់ផលិតផលក្រុមហ៊ុនផ្សេងផ្សេងគេក៏មិនលើកទឹកចិត្តម្ចាស់ក្រុមហ៊ុនម្ចាស់អាជីវកម្មម្ចាស់ផលិតផលដល់ចឹងកាន់តែមានទឹកចិត្តនេះថែមកាន់តែច្រើនបងប្អូនគាត់ខាងខ្ញុំអត់មានដាក់ឃើញជួយក៏មិនឲ្យគ្រប់ទឹកពុកដីអត់អ្នកណាមិនដឹងថាក្រុមហ៊ុននេះគ្មានអាជីវកម្មក្រុមហ៊ុនតែវាទៅតបើបាក់5ឆ្នាំហើយខ្សែវិសុគេស្គាល់គ្រប់ខែទាំងអស់មកប្រទេសខ្លះតអ្នកអត់ដែលស្ដាប់វិសុអត់ស្គាល់ឥឡូវយើងចាប់ផ្ដើមបងប្អូនស្គាល់យើងតាមរយៈប្រព័ន្ធអនឡាញមាន YouTube និង Facebook ឥឡូវនេះចាប់ផ្ដើមមកតាម YouTube ច្រើនអ្នកដែលគាត់ search រកផលិតផលរកការព្យាបាលផ្សេងផ្សេងតាម YouTube ដឹងតែចូលហ่ะឃើញវីដេអូខាងលោកគ្រូស៊ូសេងហួរអញ្ចឹងព័ត៌មានបន្ថែមបងប្អូនក៏តាក់ទងមកសួរមកណាបងប្អូនថ្ងៃនេះវត្ថុធាតុដើម1000មុខផ្សំដោយលោកគ្រូសុតបារាណស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទវាទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលឱសថបរាណយើងគឺផ្សំពីឫសឈើធម្មជាតិសុទ្ធ 100% មានឫសឈើខ្មែរបូកនឹងចិនហើយចិត្តខ្ញុំនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអស់មកជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនចាំប្រម៉ូសិនក្នុងម្ដបនេះម្ដបនេះប្រម៉ូសិនតែង1ថែមជូន12ណាបងប្អូនណាតែង1ថែមជូន2អញ្ចឹងសូមតាក់ទងមក inbox page ឬក៏តាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុង page របស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមឱសថបរាណយើងគឺផ្សំពីឬឈើធម្មជាតិសុទ្ធ 100% មានឬឈើខ្មែរបុកនឹងចិនស្រ័យសមុទ្រស្ពីរ៉ូណានេះគឺទៅលើជំងឺទូទៅមានបញ្ហាក្រពះពោះវៀនរោគស្ត្រីរ៉ាំរ៉ៃធ្លាក់សដុំសាច់ដុំគីនិយាយទៅជំងឺគ្រប់ប្រភេទទាំងអស់អ្នកដែលកត់អាសាកោខ្យល់អាសាហប់ថប់ធូងអីហ្នឹងគឺអាចប្រើបានប្រកាយមែនតើសម្រាប់អ្នកដែលហើយហត់សោះសើចអស់កម្លាំងអត់សូវមានគ្រាប់ឈាមក្រហមព្រោះវាមានទូទីក្នុងការបង្ការគ្រាប់ឈាមក្រហមបានច្រើនមកកំប៉ុងគឺមានយើងមាន500គ្រាប់មាន1200គ្រាប់និង300គ្រាប់អញ្ចឹងខ្ញុំសូមប្រាប់កន្លែងសម្រាប់តម្លៃ300គ្រាប់មកកំប៉ុង25ដុល្លារទិញ1ថែម1ប្រម៉ូសិន500គ្រាប់មកកំប៉ុង45ទិញ1ថែម1បាន2ទិញ2ថែម14ប្រម៉ូសិនសម្រាប់1200គ្រាប់កំប៉ុងធំមកកំប៉ុង95ដុល្លារទិញមកកំប៉ុងថែមជូន2កំប៉ុងទិញ2ថែម4ដូចគ្នាអញ្ចឹងក្រុមហ៊ុនគឺមានការបន្ថែមច្រើនមែនទែនទៅលើបងប្អូនទាំងអតិជនចាស់និងថ្មីសូមធានាជូនថាសារាយសមុទ្រនេះគឺធម្មជាតិសុទ្ធសាធអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេដោយសារវាជាសារាយនៅបាតសមុទ្រសម្បិតត្រៃសាឡាមុនក៏ស៊ីសារាយនេះក៏មានកម្លាំងមាំមួនគឺវាអាចមានកម្លាំងហក់ដល់ទៅ4ម៉ែត្រផ្ទះល្វែងហើយខ្លាឃ្មុំដែលស៊ីត្រៃសាឡាមុននេះក៏មានកម្លាំងខ្លាំងអាចអត់អាហារដល់ទៅ1អាទិត្យអសិទ្ធបរានមេញហេ100គុណនេះឯកទេសទៅលើជំងឺទូទៅជំងឺដូចជាស្លាប់មកជាហៀងខ្លួនទឹកនោមផ្អែមលើឈាមមហារីករស់ស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកអត់មានកូនខ្សោយកលៀងខ្សោយផ្លូវភេទគឺអាចព្យាបាលបានមានសុខភាពពោះជាវត្ថុធាតុដើមឲ្យផ្សំចេញពីឫសឈើជាច្រើនរយមុខ
គឺមាននៅក្រុមហ៊ុនលោកគ្រូឱសថបរាណស៊ូសេងហ៊ូអញ្ចឹងតម្លៃមួយកញ្ចប់នេះធម្មតាមួយខែប្រើអស់ពីកញ្ចប់នេះមួយកញ្ចប់នេះគឺប្រមូលសិនឈុតមួយឈុតថែមួយឈុតក្នុងមួយឈុតហ្នឹងប្រើបានដល់ទៅ3ខែ150ដុល្លារថែមួយឈុតទៀតចឹងបងប្អូនប្រើបាន3ខែអ្នកដែលគាត់ចូលចិត្តហូបតែជាប្រចាំដើម្បីសុខភាពដុតជាតិខ្លាញ់ជួយបេះដូងជួយសុខភាពទូទៅចឹងអាចតកតងតែងតែបៃតងពីក្រុមហ៊ុនលោកគ្រូឱសថបរាណស៊ូសេងហ៊ូបានមួយកញ្ចប់ធំនេះមាន40កញ្ចប់តូចនេះតម្លៃ15ដុល្លារបងប្អូនទិញយកច្រើនមានតម្លៃធូរជាតម្លៃបោះដុំតាមនោះទៀតដើម្បីយកទៅលក់បន្តប្រម៉ូសិនសម្រាប់អ្នកដែលគាត់ប្រើគឺយើងទិញ5គឺថែមជូនមកកញ្ចប់ធំហ្មងអញ្ចឹងបងប្អូនអ្នកគាត់ចូលចិត្តហូបកាហ្វេជាប្រចាំកាហ្វេនេះគឺអត់មានភ័យធ្វើទុកបេះដូងញាន់ទ្រូងញ៉ាំទៅគេអត់លក់គឺអត់ទេអ្នកមានបញ្ហាហូបកាហ្វេលើទីផ្សារបានគឺធានាប្រើបានណាថ្ងៃចង់ញ៉ាំ2 3កៅក៏អត់បញ្ហាដែរអញ្ចឹងកាហ្វេនេះគឺជាកាហ្វេអាហារបំពេញជួយដល់សុខភាពសុខភាពទូទៅសុខភាពបេះដូងដុតជាតិខ្លាញ់ស្រួលបាត់ជើងគឺជួយទាំងអស់ពិសេសសម្រាប់អ្នកដែលគាត់និយមចូលចិត្តហូបកាហ្វេជាប្រចាំអញ្ចឹងមួយកញ្ចប់នេះគឺមាន30កញ្ចប់តូចមួយកញ្ចប់ធំនេះមាន30កញ្ចប់តូចតម្លៃ15ដុល្លារបងប្អូនគាត់ទិញប្រម៉ូសិនគឺយក5កញ្ចប់ធំថែមជូនមួយកញ្ចប់ធំចឹងមានរសជាតិឈ្ងុយឆ្ងាញ់ហើយមាន3រសជាតិក្នុងហ្នឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូននេះសូមធានាជូនណាតណ្ណផ្លែឈើនេះគឺអត្ថប្រយោជន៍សម្រាប់អ្នកដែលគាត់ពិបាកបត់ជើងឬដងបាក់គាត់បាក់បត់ជើងបាក់ជើងអត់អស់មានខ្លាញ់នៅក្បាលពោះគាត់ធាត់គាត់ចង់ស្រកកលោស្រកក្បាលពោះគឺប្រើតណ្ណផ្លែឈើនេះធានាជូនសុខភាព8ម៉ោងទេក្នុងការប្រើប្រាស់និងទទួលបានសុខភាពគឺស្រួលបត់ជើងរបៀបញ៉ាំសម្រាប់អ្នកដែលគាត់ចង់ថែរៀងមួយថ្ងៃមកចប់ក្រោយពេលបាយដែលគាត់រៀបគេងណាញ៉ាំហើយដាក់ទឹកមកកៅផងសម្រាប់អ្នកដែលគាត់ចង់សរកលោញ៉ាំព្រឹកមួយល្ងាចពីរក្រោយបាយកន្លះម៉ោងហើយញ៉ាំទឹកក្តៅអ៊ុនៗមួយកែវនិងសម្រាប់អ្នកដែលគាត់ចង់វាថាឲ្យការបត់ជើងស្រួលក៏ដាក់ញ៉ាំពីរថ្ងៃមកកញ្ចប់ក៏បានដែរអញ្ចឹងក្នុងមួយប្រអប់ធំនេះតម្លៃ25ដុល្លារមាន30កញ្ចប់តូចបងប្អូនទិញ3កញ្ចប់ឡើងទៅគឺនឹងទទួលបានការបញ្ចុះតម្លៃហើយសម្រាប់អ្នកដែលគាត់ចង់ខ្លះជាដំណាក់ចែកចែកដំណាក់ផ្លែឈើពីខាងក្រុមហ៊ុនលោកគ្រូស៊ូសេងហួរគឺគាត់ទិញចាក់ពី10ប្រអប់នឹងទទួលបានតម្លៃចូលជាសមាជិកលក់មានតម្លៃពិសេសជូនអញ្ចឹងសូមតាក់ទងមក inbox page ក៏ដូចជាលេខទូរស័ព្ទនៅក្នុង page ដើម្បីសួរព័ត៌មានបន្ថែមថ្ងៃនេះលោកខ្ញុំមានប្រម៉ូសិនជាច្រើនសម្រាប់ Metfone នៅក្នុងក្រុមហ៊ុនលោកគ្រូសុបរាស៊ូសេងហួរគឺមានប្រម៉ូសិនពិសេស1ថែម2 2ថែម4នឹងមានតាំងពីស្រាសុបរាណមេខេសារាយសម្បត្តិស្ពីរូលីណាមានអាសិតបរានមេខេ100គុណតំណាប់ផ្លែឈើសម្បូរដល់ការបត់ជើងស្រកកលោស្រកបាពោះមានតែសុខភាពកាហ្វេសុខភាពគឺយើងមានប្រផុសជាច្រើនហើយពិសេសគឺក្រុមហ៊ុនធ្វើការបន្ថែមប្រម៉ូសិនជាច្រើនទៅដល់បងប្អូនលើកទឹកចិត្តទាំងអតិជនចាស់និងអតិជនថ្មីដើម្បីឲ្យបងប្អូនកាន់តែទទួលបានអត្ថប្រយោជន៍ច្រើនខាងក្រុមហ៊ុនរួមទាំងគុណភាពនិងតម្លៃក្រុមហ៊ុនសូមធានាជូនគាំទ្របន្តខ្មែរសូមគាំទ្រដល់ក្រុមហ៊ុនលោកគ្រូអសរបរាស៊ូសេងហួរជូនពរបងប្អូនមានសុខភាពល្អនិងជាពីជំងឺគ្រប់គ្រងគ្រួសាររកទទួលទានបានគ្រប់គ្រប់អសរបរាគុណយ៉ាងប្រភេទចំណងឈើនិងប្រភេទស្រាគឺមានអត្ថប្រយោជន៍យ៉ាងខ្លាំងគឺសម្រាប់ជួយទៅដល់សុខភាពលោកអ្នកដែលអត់មានកូនជួយឲ្យលោកអ្នកមានកូនតាមប្រាថ្នាក្នុងរយៈពេលកន្លងខែទៅខែនោះគឺបានដំណឹងល្អយ៉ាងពិសេសហើយមិនត្រឹមតែប៉ុណ្ណោះអត់ជួយកែរូបទូទៅដូចជារឿងដងបាតជំនុំផ្អែមសម្លាក់លើសឈាមខ្លើមតិចតឹករបែងសួតស្លាប់មួយចំនួនខ្លួនលើសឈាមរ៉ាំរ៉ៃទឹកនោមផ្អែមទឹកនោមប្រៃគឺយើងពិតជាអាចជួយលោកអ្នកបានក្តីសង្ឃឹមចុងក្រោយតែមួយទឹកមានសារៈប្រយោជន៍ណាស់សម្រាប់ជីវិត 75% បើលោកអ្នកមិនបានហូបទឹកដែលជួយសុខភាពសូមកុំហូបទឹកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពហូបទឹកដែលមានជាតិរ៉ែនិងអុកស៊ីហ្សែនគឺជាទឹកដែលជួយព្យាបាលជំងឺកាន់តែងាយស្រួលលោកអ្នកអាចផលិតទឹករ៉ែហូបខ្លួនឯងនៅផ្ទះបានចំណេញទាំងពេលវេលានិងថវិកាមិនចាំបាច់ដាំទឹកហូបមិនចាំបាច់ទិញទឹកសុទ្ធមិនចាំបាច់ប្រើភ្លើងលោកអ្នកគ្រាន់តែតបចុះជាមួយនឹងប្រព័ន្ធទឹកស្អាតជាការស្រេច6ខែទើបធ្វើការដោតម្ដងជិះម្ដងពិតជាចំណេញមែនតើទឹកត្រូវបានហូបកាត់ច្រោះបំពង5ដែលនាំឲ្យទឹកខ្លាចជាទឹកដែលមានប្រយោជន៍និងសារៈសំខាន់បំផុតសម្រាប់សុខភាពនិងគ្រប់គ្រងសារលោកអ្នកប្រើប្រាស់ដោយសេរីដាំស្លោហូបចុកនិងប្រើប្រាស់គ្រប់តម្រូវការមានលោកនៅក្រុមហ៊ុនលោកគ្រូស៊ូសេងហួរនិងតំណាងចែកចាយទូទាំងប្រទេសតម្លៃពិសេសត្រឹមតែ150ដុល្លារក្នុងមួយគ្រឿងនិងបន្ថែមជូនជាមួយនឹងតម្រងមួយឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈផេកផ្ទាល់ឬក៏អាចតាក់ទងលេខទូរស័ព្ទនៅខាងក្រោមនេះ
ម្សៅសារាយសមុទ្រស្ពីរ៉ូលីណាយើងហៅថាស្ពីរ៉ូលីណាផាវឌឺអញ្ចឹងវាជាផលិតផលសារាយសមុទ្រប្រភេទម្សៅយើងផលិតមកនេះវាស្រួលក្នុងការប្រើប្រាស់ឆុងបច្ចៈហូបក៏បានយកមកលាយទឹកលាបមុខក៏បានដែរយើងធ្វើជាម៉ាស់ឬក៏ស្ក្រាប់សារាយសមុទ្រស្ពីរ៉ូលីណាធម្មជាតិសុទ្ធហូបក៏បានលាបក៏បានគឺវាពិតជាធម្មជាតិពិតៗដែលវាអត់ធ្លាប់មាននៅក្នុងពិភពគ្រឿងសម្អាងគឺធានាបានថាធម្មជាតិអត់មានផលប៉ះពាល់ទេណាអ្នកដែលចូលចិត្តផាត់មុខរាល់ថ្ងៃឬក៏គាត់ត្រូវការតម្រូវការផាត់មុខរាល់ថ្ងៃប្រើម្សៅប្រើអីយូយូគីមីវាស្ដារស្បែកមុខវាប៉ះពាល់ដល់ស្បែកមុខវាអាចស៊ីមុខស៊ីអីចឹងទៅចាអញ្ចឹងដើម្បីជៀសវាងបញ្ហាអស់ទាំងនេះឬក៏ឲ្យមានបញ្ហាកើតមុនសម្រាប់អ្នកដែលមិនទាន់កើតមុនកាលណាមុខយើងត្រូវតលីដីត្រូវអីទៅឬក៏ត្រូវកម្ដៅខ្លាំងក៏វាមានបញ្ហាដែរឡើងក្រហមឡើងអីត្រូវតលីដីវាកាត់ទៅជាមុនកាលណាយើងលាងសម្អាតឲ្យស្អាតអញ្ចឹងមានម្សៅស្ប្រូណានៅក្នុងផ្ទះហ្នឹងដូចមានម៉ាស់ឬក៏ស្ក្រាប់ស្ប្រូណានេះមុនគេងយើងដួសចេញពីកប៉ុងហ្នឹងមកលម្អមកទុកមកលាយទឹកដោះគោឆៅលាយជាមួយម្សៅក្បាលល្មៀតលាយមួយទឹកខ្មុំបន្តិចហើយមានរ៉ៃប្រេនដូចបានប្រាប់អញ្ចឹងយករ៉ៃប្រេនមកច្របាច់ចូលមកតំណក់ពីតំណក់អញ្ចឹងទៅយកមកលាបលើមុខរាល់ថ្ងៃមុនគេងលាបទុកឲ្យវាស្ងួត15នាទីលាងមុខចេញមិនបាច់លាងនឹងសាប៊ូទេពេលដែលងូតទឹកដោះមុខជាមួយនឹងហ្វូមលាងមុខសាប៊ូលាងមុខហើយចាំបិទស្ពីរ៉ូណាហើយលុបជាមួយទឹកធម្មតាទៅទៅនេះបានណាស្បែកមុខនឹងឃើញភ្លឺថ្លាភ្លាមភ្លាមបតឹងស្បែកមុខជួយស្បែកមុខគឺយើងតឹងភ្លឺរលោងតែមានបញ្ហាជ្រួញដកខ្មៅក្រហមកតុយភ្នែកក្រហមភ្នែកគឺវាជួយបញ្ហានេះបំបាត់ម្ដងទីដងទីអ្នកមានបញ្ហាមុនបើមិនទាន់កើតមុនវាការពារមិនឲ្យកើតមុនព្រោះកាលណាយើងបិទរងថ្ងៃទៅគឺវាបឺតយកអាជាតិតលីដីគីមីនៅលើមុខតែប្រមាណបឺតចេញទាំងអស់ដើម្បីផ្សះនៅលើមុខណាញ៉ាំចូលក្នុងខ្លួនណាប្រភេទក្រោតញ៉ាំវាផ្សះខាងក្នុងអាម្សៅនេះវាលាបខាងក្រៅឲ្យឆាប់ជាអ្នកមានបញ្ហាមុនហើយវាជួយព្យាបាលម្ដងបន្តិចម្ដងបន្តិចសម្បើតែស្នាមមុនជួមក៏វាជួយនេះជួមឈាមជួមអីញ៉ាំខាងក្នុងព្យាបាលខាងក្រៅទៀតអញ្ចឹងប្រសិទ្ធភាពលឿនណាស់ណាម្សៅស្ពីរ៉ូណានេះមានតម្បៅយកម្សៅ100លើតម្បៅក៏បាត់ណាមានបញ្ហាឈឺថ្មញតម្បៅគ្រប់ប្រភេទតម្បៅល្មមនៅលើស្បែកកលក្សីស្បែកលាបទឹកលាបក៏ប៉ាកែសម្រាប់តអ្នកជ្រុះសក់តែគាត់ជ្រុះសក់គាត់តប៉ែចេះយកម្សៅនេះយកមកលីទឹកមកយកមកលាបលើកន្លែងតំបន់តប៉ែទាំងដុសសក់ញ៉ាំហើយលាបណាឆុងទឹកញ៉ាំក៏បានឬក៏ទុកលាបទុកអីក៏បានញ៉ាំជាក្របគាត់លាបលើកន្លែងសក់តប៉ែទាំងដុសសក់យកលាបយកកុលកុលសក់ធ្វើឲ្យសក់ហ្នឹងដុសមកល្អជាបាបញ្ហាសក់ខូចខូចរសាលេងពណ៌សក់ច្រើនគៀបកាប់ច្រើនអីចឹងណានិយាយថាប្រយោជន៍វាច្រើនមែនទែនស្ពីរ៉ូលីណានេះអញ្ចឹងបងប្អូនកុំភ្លេចណាស្ពីរ៉ូណាភេទម្សៅនេះគឺល្អខ្លាំងមែនទែនកូនតូចៗតែគាត់អត់ចង់ញ៉ាំស្ពីរ៉ូណាគ្រាប់ឆុងទឹកឲ្យគាត់ញ៉ាំទៅល្អណាស់សម្រាប់សុខភាពអត្ថប្រយោជន៍ច្រើនមហាសាលម្សៅស្រាលសម្រាប់ស្ពីរ៉ូលីណាដូចង់លម្អិតវាអញ្ចឹងទៅឲ្យមួយកប៉ុងនេះមាន100ក្រាមមួយកប៉ុង11ដុល្លារតម្លៃវាមកទិញមួយខ្លង100ក្រាម11ដុល្លារទិញ3ខ្លងថែមជូនខែមួយបាន4ខ្លងទិញ5ខ្លងខែ2បាន7ខ្លងបងប្អូនទិញ10ខ្លងខែ7ខ្លងអញ្ចឹងបាន17ខ្លងទិញ20ខ្លងថែមជូន5 10ខ្លងអញ្ចឹងសរុបបានដល់35ខ្លងណាអញ្ចឹងទិញច្រើនការថែមជូនច្រើនតម្លៃចុះតាមនឹងបងប្អូនអាចយកទៅលក់យកអីបានណាតម្លៃសមរម្យ100ក្រាមចុះអង្គសមបើយកមកលាបតាមមុខអីតិចតួចទេគឺប្រើបានយូរណាម្សៅស្ពីរ៉ូណានេះបើកមកហត់ទៅក្លិនសារាយសុខសាតហ្មងណាក្លិនសារាយនៅសមុទ្រសុខសាតតែម្ដងនេះហើយចង់ជំរាបថាអាក្របនឹងម្សៅដូចគ្នាទេគ្រាន់តែនេះយើងកំងមកឲ្យពីរោងចាក់ឲ្យគាត់កិនអាហារជាម្សៅអញ្ចឹងមុននឹងចេញជាក្របគឺវាមកជាម្សៅសិនហើយបានគេផលិតទៅជាក្របផ្សេងអញ្ចឹងដូចគ្នាណាអ្នកមានក្របអ្នកមានស្ពីរ៉ូណាប្រភេទក្របចង់យកវាទៅប្រើឲ្យងាយស្រួលយកវាទៅកិនក៏វាដូចគ្នាដែរកិនជាមួយម៉ាស៊ីនទឹកក្លុកយើងនឹងទៅជាស្ពីរ៉ូណាម្សៅដូចគ្នាប្រើបានដូចគ្នាអត់បញ្ហាណាបងប្អូនកុំភ្លេចសួររកស្ពីរ៉ូណាប្រភេទម្សៅឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលោកឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុនសហការឧបត្ថម្ភដោយប្រព័ន្ធសើចរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតចាសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូអសបរានស៊ូសេងហួរដែលមានលក់ជាមួយនឹងអសបរាននិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តស៊ីមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097 grade 4904 069 grade 291
095 grade 2 91ចា៎នាងខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំប៉ននិងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រង់ភូមិបាឡាំងស្រុកបារាយខេត្តកំពង់ធំនាងខ្ញុំជាតំណាងចែកចាយធំបងលោកគ្រូឱសថបុរាណស៊ូសេងហ៊ូមានលក់ឱសថបុរាណនិងអាហារបំប៉នគ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួរជារៀបសួរអ្នកខ្ញុំធីតាជាសាខារបស់លោកគ្រូឱសថបានសួរសេងហួរដែលមានលក់ឱសថបរិញ្ញនិងអាហារបំពល់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ 36 សុនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ